ចាតើគាត់មានរឿងអ្វីទៅសូមតាមដានព័ត៌មានបន្តជាមួយនឹងខ្ញុំ
ខេត្តកណ្ដាលកាលពីវេលាម៉ោង9:50នាទីថ្ងៃទី15ខែមករាឆ្នាំ2017នេះនៅចំណុចក្នុងមន្ទីរពេទ្យបង្អែកជ័យជំនះភូមិក្រពើ5សង្កាត់ព្រៃឫស្សីក្រុងតាខ្មៅខេត្តកណ្ដាលដែលមានជនល្មើសម្នាក់ឈ្មោះម៉ាន់វុទ្ធីភេទប្រុសអាយុ48ឆ្នាំជនជាតិខ្មែរស្រុកកំណើតភូមិចំណោមឃុំកំពែងស្រុកព្រៃកំបាសខេត្តតាកែវបច្ចុប្បន្នស្នាក់នៅផ្ទះជួលភូមិថ្មីសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលមុខរបរមិនពិតប្រាកដខាត់ខ្លួនគណៈធ្វើសកម្មភាពកាត់សោម៉ូតូរបស់ជនរងគ្រោះឈ្មោះឌុកសុវណ្ណរិទ្ធភេទប្រុសអាយុ46ឆ្នាំទីលំនៅភូមិតាខ្មៅ1សង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលមុខរបរបុគ្គលិកមន្ទីរពេទ្យបង្អែកជ័យជំនះចាស់ប្រភពបានដឹងថាម៉ូតូមួយគ្រឿងម៉ាក Suzuki Niche ពណ៌ក្រហមលេខខ្មៅស៊េរី2014ពាក់ស្លាកលេខភ្នំពេញ1 CS753 សោខ្សៀលេខ10ចំនួន1ដៃ6ជ្រុងចុងស្រួចសំប៉ែតចំនួន1ទូរស័ព្ទដៃមួយគ្រឿងម៉ាក Nokia 7ពណ៌ក្រហមលេខខ្មៅកាបូបដៃពណ៌ឈាមជ្រូកចំនួន1អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែររបស់ឈ្មោះម៉ាន់វុទ្ធីចំនួន1សញ្ញាចាស់ប្រភពឲ្យដឹងថានៅមុនពេលកើតហេតុជនរងគ្រោះបានចតម៉ូតូរបស់ខ្លួននៅមុខអគារថតឆ្លុះនៅកន្លែងកើតហេតុខាងលើដោយបានចាក់សោកត្រឹមត្រូវរួចហើយក៏បានដើរចូលទៅក្នុងបន្ទប់ធ្វើការដោយសម្ដងលោកដល់វេលាកើតហេតុខាងលើជនរងគ្រោះបានដើរចេញពីបន្ទប់បំរុងយកម៉ូតូទៅផ្ទះពេលនោះស្រាប់តែឃើញជនល្មើសកំពុងធ្វើសកម្មភាពលួចកាច់សោកម៉ូតូរបស់ខ្លួនក៏បានស្រែកថាចោលចោលភ្លាមនោះជនល្មើសបានដើរចេញពីម៉ូតូបានប្រហែល6ម៉ែត្រជនរងគ្រោះនឹងអ្នកធ្វើការនៅទីនោះក៏បានខាត់ខ្លួនជនល្មើសប្រកុលជូនសមត្ថកិច្ចនៅចំពោះមុខសមត្ថកិច្ចជនល្មើសបានឆ្លើយសារភាពថាខ្លួនពិតជាមានចាប់ពិតជាបានធ្វើសកម្មភាពលួចកាច់កង់ម៉ូតូរបស់ជនរងគ្រោះតែម្នាក់ឯងពិតប្រាកដមែនពុំមានបាក់ពួកទេចាចាឥឡូវព័ត៌មានទី2នេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែគ្រប់គ្រងលើ YouTube Stand Up Channel របស់យើងខ្ញុំហើយជាពិសេសចំណាយពេលវេលាដ៏មានតម្លៃចាដែលតាមដានក្នុងព័ត៌មានថ្មីថ្មីទាន់ហេតុការណ៍ដូច្នេះដើម្បីទទួលបានព័ត៌មានថ្មីថ្មីនោះសូមជួយ Subscribe លើ Channel យើងខ្ញុំផងចាសសូមអរគុណសូមជម្រាបលា